ព្រៃមេត្រូទេសនិកជនជាទីមេត្រីឃើញថាប្រព័ន្ធនៅហេដ្ឋារចនាសម្ព័ន្ធមានការអភិវឌ្ឍជាបន្តបន្ទាប់ជាមួយគ្នានោះនៅក្នុងក្រុងតាក្មៅផ្លូវចំនួន 2 ខ្សែទៀតហើយដែលទើបតែសាងសង់រួចរាល់ហើយក៏ត្រៀមនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅក្នុងពេលឆាប់ៗខាងមុខនេះ ផ្លូវចំនួន 2 ខ្សែដែលសាងសង់ភ្ជាប់ពីផ្លូវលេខ 21 ទៅផ្លូវលេខ 206ស្ថិតនៅគម្រោងតាក្មៅសិនត្រលផាកនៃក្រុងតាក្មៅបានសាងសង់រួចរាល់ជាស្ថាពរហើយដោយក្រុងនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាពេលឆាប់ៗខាងមុខនេះដើម្បីរួមចំណែកសម្រួលចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋទូទៅដែលត្រូវធ្វើដំណើរកាត់តាមតំបន់នោះហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្មីនីកណ្ដាលក្រុងតាក្មៅនេះគឺសាងសង់ដោយក្រុមហ៊
ជាង 51,000 ម៉ែត្រការ៉េនៅតំបន់នោះតាមរយៈផ្លូវទាំងពីរខ្សែនេះតំណាងក្រុមហ៊ុនរំពឹងថានឹងក្លាយទៅជាផ្នែកមួយដើម្បីសម្រួលចរាចរណ៍នៅក្នុងក្រុងតាខ្មៅជាពិសេសគឺប្រជាពលរដ្ឋត្រូវធ្វើដំណើរឆ្លងកាត់ទៅមកពីផ្លូវលេខ21ទៅផ្លូវលេខ210តែម្ដង។